សូមជួបបេក្ខជនក្រុមទី1គូទី1អាយ៉ាអ្នកណាគេចេះនេះបើឆាកសប្តាហ៍នេះអូគឺស្រីរតហើយនឹងវ៉ានីដាទីតាអូយរតហើយរតធាត់តលុកសឹកឲ្យសខ្ចីសំជ្រៀងបត់សំភ្លឺរតកាយហើយចប់តែអីសោះបីសែកបែកទីសាលនេះឈប់ព្រាមអីម៉ាក់អីម៉ាក់បងចេញព្រាមឈប់ព្រាមតើក៏ទៅបងជិះបីសែកជញ្ជក់ឈាមមកជិះបីសែកជញ្ជក់ឈាមបងនៅនឹងយូរហើយអូនទីកោ2នេះអូនណាទីកោប្រុសឥឡូវព្រាមបងអ่ะព្រាមបងអ่ะដេញអើដេញទីកោនេះទៅដល់អូនណាបងបង2នេះជាម្ចាស់វិមានហ្នឹងអូនបងជាម្ចាស់វិមានណាអីចាញ់ស្លាប់ហើយបាញ់ស្លាប់ខ្លែងហើយជាវិមានបាត់ច្រឡំឯងអាឡូអាឡូម្ចាស់ផ្ទះវិមានបីសែកអ្ហ៎ហ្នឹងហើយដាច់មិនសាញ់អ្នកចាញ់អូអត់ចេះគេណែអូនណាដាច់ដាច់ពីពីដំបងចឹងឃើញមិនអូនបិសាញ់ឯងកំភៃនៅទីនេះបងពីរអ្នកជ្រាក់គ្រប់គ្រងហ្នឹងហើយឥឡូវពីរពីរអ្នកនេះជ្រាក់បម្រើរបស់បងឯងមិនបិទទេបងចាប់មកសួយសាកររបស់បងនេះណាអូនទៅពីមកនេះបងស្វាគមន៍អូនយ៉ាកក់កន្លែងទីបំផុតហើយអូនឈ្មោះអីឈ្មោះអីមកឡើងសាញ់ហ្នឹងអាឡូអាឡូកាត់លុយទីកោប្រុសអូចាតែអូនមកវិញមកមកវិញលើកមុនដល់ប៉ាវិញសិនទេតោអ្នកផ្ទះអញ្ចឹងសិនទេប្រាប់អីអញ្ចឹងអូខេតាឥឡូវផ្ទះដែរគូទី1ឲ្យយើងមួយពួកយើងមានអារម្មណ៍សប្បាយរីករាយខ្លាំងណាស់ដែលបានចូលរួមលេងនៅក្នុងកម្មវិធី Killer Karaoke រដូវកាលទី5ចា៎បន្តិចទៀតនេះពុកម៉ែបងប្អូននឹងបានទស្សនានៅពួកយើងទាំងពីរនាក់ក្នុងការលេងហ្គេមដែលមានសត្វសាហាវសាហាវជាច្រើនប៉ុន្តែទោះបីជាមានសត្វសាហាវប៉ុណ្ណាឬក៏ឧបសគ្គខ្លាំងប៉ុណ្ណាក៏ពួកយើងតែងតែថាមិនឈប់ច្រៀងដើម្បីទទួលយកនៅទឹកប្រាក់ចំនួន $5,555 ដុល្លារចា៎ឈ្មោះដែរអូនឈ្មោះអីគេទៅសុំបាទឈ្មោះអីឈ្មោះអីអូនខ្មោចអីឈ្មោះអូនខ្មោចខ្មោចឈូតបាទឈ្មោះអីមើលខ្ញុំឈ្មោះស្រីរតបងស្រីរតស្រីរតខ្ញុំឈ្មោះលីដាបងបាទអីអត់ឲ្យឈប់បងចង់និយាយថាមកមិញហ្នឹងខ្ញុំគិតថាចង់ធ្វើជាម្ចាស់វិមានប៉ុន្តែបងបុលហីបងការលើម្ដងខ្ញុំអូនចង់ថាទៅជាម្ចាស់វិមានហ្នឹងហីហ្នឹងហីខំអត់ហីអាមកចង់អូនចង់ធ្វើម្ចាស់វិមានអីអូបាយព្រះម្ចាស់វិមានចាស់ហ្នឹងបើកសិតឲ្យអូនធ្វើគ្រប់ពេលនៅក្នុងវិមាននេះវិមាននេះមិនឲ្យអ្នកណាធ្វើបានចាច់ខាតមានតែយើងទេដែលជាអ្នកម្ចាស់វិមាននេះអត់ទេអូនបើគេចង់ធ្វើជំនួសយើងឲ្យយើងធ្វើជំនួសឥឡូវឥឡូវឈប់ឈប់ឈប់ខ្ញុំនិយាយសិនខ្ញុំនិយាយសិនចង់និយាយថាឋានៈអូយអូយអូឡៃដាបងអូយក្លាហានណាស់គេចង់ខ្លាចជាម្ចាស់មានត្រូវរបស់គេណាហ្នឹងហើយបងអាចឲ្យអូនខ្លាចទៅជាម្ចាស់វិមានបានប៉ុន្តែខាងបិសាចគូស្រីគ្នាកុំធ្វើបាបគេពេកមើលកុំទៅមើលដោយសារមែនទេកុំចូលចិត្តប្រឡំប្រកៅពេកណាអូចង់និយាយថាឈប់បងសុំនិយាយមួយទៀតចង់និយាយថាគេម្ចាស់វិមានអញ្ចឹងគេដឹងថានៅផ្ទះគេមានអីខ្លាំងអញ្ចឹងគេអត់ខ្លាចទេតែបងគឺជាអ្នកបិសាចខ្លាញ់ប្រឡំអូមែនឥឡូវរែងប៉ះឈាមបងប៉ះសាច់បងមើលតើបងជាបិសាចខ្លាញ់ប្រឡំអត់អេយ៉ាងម៉េចដែរដៃរបស់បងកដៅឬក៏ត្រជាក់បងគឺជាបិសាចតែបិសាចបងសមនឹងកម្ដៅអូខេតោះឥឡូវបានសម្រាប់ស្នាមប៉ុណ្ណឹងចង់ជ្រៀងបាត់អីខ្ញុំមែនបងចាពីនេះទៅពីនេះបាត់គេចាប់ក្ដាមក្រងចាប់អូនេះអូនក្ដាមមានច្រើនណាក្ដាមយើងមានច្រើនចាប់តែក្ដាមក្រងអីចឹងហ៎ក្ដាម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 ថ្មតែក្ដាមខ្ញុំសរសេរអក្សរកដាក់ណាមអូអានេះគេហៅគេប្រកបកាត់ណាក្ដាមវាមានច្រើនមានក្ដាមថ្មក្ដាមសេះក្ដាមទៀតក្ដាមស្រែក្ដាមសង្ហើយក្ដាមសក៏មានដែរក្ដាមសចា
អូខេអូខេយកបញ្ជាក់ជូនទោះបីជាមានរឿងអ្វីកើតឡើងក៏ដោយសូមកុំឈប់ច្រៀងដូច្នេះសូមចាប់ដានជាមួយនឹងវិទ្យាសាស្ត្ររបស់យើងដុតតាទេក្រុមទី1គូទី1ទួងបិសាចពន្លិចទៅម៉ែអូនទី2នេះសុខចិត្តម៉ែសុខាយបងហេឡូម៉ែសុខាយបងស្លាស្លាចិត្តបងចូលចិត្តអត់ចូលចិត្តអត់ចិត្តបងមិនចូលចិត្តទេសភាពនៅខាងលើអូចង់និយាយថាអារម្មណ៍បែបនេះវាមិនខុសពីយើងជិះអាតូងអីនៅស្រុកចិនណូអូនេះប្រាប់ស្រុកចិនមានសុខាយក៏មានដែរណាខ្វះទេប៉ុន្តែអូនឯងពីរអ្នកមានសំណាងហើយព្រោះតូងនេះទៀតតម្លាក់ចូលទឹកមានសັດអត់ហើយទឹកនេះបងប្រាប់ថាទឹកនោះត្រជាក់គឺតកកណាអូនចូលមកក៏ដូចយើងជ្រៀងសប្បាយមានគេយកទៅយកមកមានសัตว์អមយើងអញ្ចឹងអារម្មណ៍យើងភើបខ្លាំងអូខេប៉ុន្តែលក្ខខណ្ឌទោះបីជាមានរឿងអ្វីកើតឡើងក៏ដោយសូមកុំឈប់ច្រៀងដូច្នេះសូមចាប់ដានជាមួយនឹងវិសាទោះបីសាច់ពន្លិចទៅ Killer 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 Karaoke Cambodia សូមចាប់ដើមដាំក្រូសំពងក្រាំស្រៃចាប់ក្តាមស្រងាយបែរផ្លែចំកាចាប់ក្តាមក្រូសំពងក្រាំស្រៃចាប់ក្តាមស្រងាយបែរចំកាក្តាមស្រងល់មួយនោះណលឺកោក្នុងក្តាំងរត់ឆ្លេះឆ្លាខ្យល់ចំណូវខែវោសាក្តាមសុំនៅប្រឡូកក្នុងស្រែក្តាមសបាយជាងខ្ចាំងខ្ចង់តាមពីហោះខ្យល់នៅចំកោយូរដែរក្រែងតែក្តាមដោស្លាយនៅដេញមិនតាន់ចាប់ក្តាមក្រងនឹងសំពងក្តាមស្រែចាប់ក្តាមស្រងាយបែរផ្លូវចំកាចាប់ក្តាមក្រងនឹងសំពងក្តាមស្រែចាប់ក្តាមស្រងាយបែរចំកាអាហាមកអូអូយោពីចារណាកាក្តាមមានក្តាមតែណាលើបានសំខាន់ក្តាមតែលេចក្តាមកិច្ចឆ្វេងចាប់ឆ្វេងកិនតែស្នាមបាត់តែលេចតកាមិនបាច់ព្រួយភ័យប្រានដំណាក្តាមឬរហ័សជាងខ្ចង់ចាប់ក្តាមក្រងនឹងសំពងក្តាមស្រែចាប់ក្តាមស្រងាយក្បែរផ្លូវចំការចាប់ក្តាមស្រងនឹងសំពងក្តាមស្រែចាប់ក្តាមស្រងាយក្បែរចំការចាប់ក្តាមក្រងនឹងសំពងក្តាមស្រែចាប់ក្តាមស្រងាយក្បែរផ្លូវអ្នកដឹងទេ
សុបាយចិត្តអត់អូនសុបាយអូនបាយឯងតោងនៅសុកនេះសុបាយជាងសុកចិត្តណាអូនសុបាយចិត្តជុំបាលេខ1សត្វទាំងអស់នេះងាយណាស់យើងបានលេងអូយគេហៅថាសុបាយណាស់អូនសុបាយអាតែជើងវិញអូនកំលើកវិញយ៉ាត់អូនអូនអូនស្លៀកខោសងផងអូនអើយអូនអូនអូនអើយអូយនេះអូនគឺជាអ្នកដែលមានសំណាមកជ្រៀងកន្លែងនេះមិនបាច់ចាំចំណាយលុយទៅកន្លែងទួងណាផ្សេងផ្សេងទេកន្លែងនេះមកមានគេយកទៅយកមកលេងមួយសត្វទៀតហើយបើសិនជាអូនមាន stress មានជំងឺអីអេ depression អីហ្នឹងមកហើយស្លាប់ខ្លួនតិចហ៎ស្លាប់ស្លាប់ខ្លួនតិចណាឥឡូវប្រេះហើយបងស្លាប់ហើយបានហើយណា stress ហ្មងហើយមួយទៀតមកខាងនេះតោះខាងនេះការជំនឿនេះប្រសិទ្ធតោះស្នើតライមួយសូមក្រឡេកមើលការសម្ដែងរបស់រដ្ឋនិងលីដារដ្ឋជ្រៀវពីរោះលីដាក៏សម្លេងគួសមតែគ្រាន់តែទងសម្រាប់ចុះភ្លាមសម្លេងពីរោះប្រែជាភ្លាមផ្លាត់ភ្លាមពិសេសពេលដែលត្រូវក្រុមខ្មោចចាក់ស្រោចដូចទឹកនៅសត្វអសេរពើទាំងធំទាំងធំអូយលោកអើយគ្រាន់តែនិយាយក៏ព្រឺសបល់ដែរនេះតែស្រមៃចោះថាពេលដែលខ្លាចបំផុតហើយត្រូវគេចាប់ចងជាប់ឲ្យដេកអប់សត្វសាហាវតែមានអារម្មណ៍បែបណាអូយមានអ្នកណាយល់ទេនេះ